សេសគេនិយមមកកំសាន្តនៅរដូវបុណ្យប្រពៃណីខ្មែរយើងចំពោះភ្ញៀវទេសចរបរទេសដែលធ្វើដំណើរមកកំសាន្តប្រទេសយើងតាមរយៈកប៉ាល់ទឹកទីអារាមនេះគឺជាចំណីចក្ខុទី1របស់ពួកគេព្រោះពួកគេពុំដែលឃើញវត្តរបស់ខ្មែរឡើយលោកស្រីប្រិយមិត្តពុកម៉ែបងប្អូនជាទីគោរពភ្ញៀវទេសចរដែលមកកំសាន្តក្នុងប្រទេសយើងបច្ចុប្បន្ននេះមិនមែនមានតែតាមផ្លូវគោកនិងផ្លូវអាកាសតែប៉ុណ្ណោះទេតាមរយៈផ្លូវទឹកនៃផែកំពង់សោមនេះក៏មានច្រើនណាស់ដែរហើយសុទ្ធសឹងជាភ្ញៀវអ្នកមានស្ដុកស្ដំថែមទៀតអ្នកនាំភ្ញៀវទេសចរខ្មែរយើងតែងណែនាំភ្ញៀវឲ្យមកទេសនាវត្តជោតញ្ញាណនេះមុនគេមុននឹងទៅកំសាន្តនៅកន្លែងផ្សេងទៀតភ្ញៀវទេសចរបានកោតសរសើរដល់វប្បធម៌ប្រពៃណីសាសនាដ៏ល្អផូរផង់របស់យើងគ្រប់គ្នាឆ្វេងចាំងឆ្លោរស្មីរុក្ខជាតិខៀវខ្ចីឃើញពីចំងាយអូបករសានហានអនឡាយទ្រូងអើយគ្មានណាយពីក្តីទុក្ខាមើលចាប់ទុំនៅទាំងគូសង្សាររួមក្តីស្នេហាលើមេឃព្រឹក្សាសែនសុខសាន្តរីឯរូបខ្ញុំផុតក្តីប្រាថ្នានឹងមានវាសនាបានជាកាយប្រាណទ្រូងសែនគង់វល់ព្រួងមិនទាន់បានគូគំណែប្រាណដោយសត្វឈ្មោលញីក្តីប្រាថ្នានឹងមានវាសនាបានជាកាយប្រាណទ្រូងសែនគង់វល់ព្រោះមិនទាន់បានគូគំណែប្រាណដោយសត្វឈ្មោលញីក្រៅពីរូបគំនូររឿងព្រះផ្សេងនៅក្នុងវិហារ
ក្រៅវត្តឯនោះវិញក៏មានការកសាងនៅចម្លាក់រូបបដិមាផ្សេងផងដែរសម្រាប់ភ្ញៀវទេសចរហើយស្ថិតនៅចង្កេះភ្នំប៉ែកខាងលិចវត្តមានសំណង់ស្រះដ៏ល្អប្រណិតមួយចំពីមុខចម្លាក់ដ៏ធំរបស់សម្ដេចព្រះសង្ឃរាជជួនណាតស្រះនេះត្រូវបានគេសាងសង់ខឿនមាត់ស្រះរាងជារង្វង់មូលដែលមានជណ្ដើរចុះទៅរកទឹក4ទិសនិងមានរៀបឥដ្ឋការ៉ូឡាព័ទ្ធជុំវិញធ្វើឲ្យទីនេះកាន់តែមានសោភ័ណទ្វេឡើងរូបភាពដែលក្រុមការងាររបស់យើងខ្ញុំផ្តិតមកបង្ហាញជាបន្តទៀតនេះគឺឆ្នេរកោះពស់ចំពោះភ្ញៀវបរទេសដែលបានមកដល់ឆ្នេរនេះគេតែងនិយមជិះកាណូតទៅកម្សាន្តនៅឯកោះជាបន្តទៀតនៅលើកោះមានឆ្នេរសមុទ្រដ៏ស្រស់ស្អាតអាចឲ្យភ្ញៀវងូតកម្សាន្តព្រមទាំងមានបម្រើនៅសេវាទទួលទានផងដែរសម្រាប់កោះពស់នេះបច្ចុប្បន្នគេក៏កំពុងតែសាងសង់ស្ពានសម្រាប់ឆ្លងផងដែរបន្តិចទៀតពុកម៉ែបងប្អូននឹងធ្វើដំណើរឆ្លងកាត់ស្ពាននេះដើម្បីទៅកម្សាន្តនៅអាកោះពស់ជាក់ជាមិនខានឡើយសម្រាប់រូបភាពនេះគឺឆ្នេរសុខាដោយលក្ខណៈអំណោយផលពីធម្មជាតិបានបង្កើតទីនេះឲ្យមានថ្មរដែកប្រដប់មានរលកបោកបក់បែកផ្កាត្រែងធ្វើឲ្យទីនេះជាទីមនោរម្យបំផុតសម្រាប់គូស្នេហ៍យុវវ័យពួកគេនិយមមកកាន់ទីនេះដើម្បីផ្តិតរូបភាពទុកជាអនុស្សាវរីយ៍ទីនេះក៏មានឆ្នេរខ្សាច់សក្បុសសម្រាប់ងូតកម្សាន្តផងដែរ